ចាសឈានចូលដល់គូបន្ទាប់គឺលោកហ៊ុនមនីវ៉ាន់និងលោកតាន់មនីវ៉ាន់ឡើងមកប្រកួតទៅលើប្រធានបទអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិតើអ្នកដឹកនាំគឺពិតជាឪពុកម្ដាយនៃមនុស្សជាតិដែរឬទេតើអ្នកទាំងអស់គ្នាជឿឬទេដើម្បីឲ្យឆ្លើយទៅនឹងសំណួរនេះសូមអញ្ជើញបេក្ខជនគូទី4លោកហ៊ុនមនីវ៉ាន់និងលោកតាន់មនីវ៉ាន់ធ្វើការបកស្រាយសូមបេក្ខជននិងគណៈកម្មការវាតម្លៃត្រៀមវគ្គទី1គឺជាវគ្គបញ្ជូនសារគ្រប់គ្រងឬបរិស័ទមានរយៈពេលម្នាក់4នាទីពេលឬសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបេក្ខជនទី1ឡើងបញ្ជូនសារគ្រប់គ្រងប្រធានបទអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិលោកមានរយៈពេល4នាទីសូមជាដំបូងសូមក្រាបប្រធានសូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ព្រះអង្គហើយសូមគោរពឯកឧត្តមអស់លោកទាំងអស់គ្នានៅទីនេះថ្ងៃនេះគឺថាចាប់ចំគូបណ្ឌិតហ្មងគឺថាខ្ញុំមិនបានបណ្ឌិតទេបានត្រឹម CPA ប៉ុន្តែ CPA នេះមិនមែនមានន័យថា Certified Public Accountant នេះគឺ Copy Paste and Art បាទតើតោងនឹងវិញ្ញានឹងប្រធានបទឪពុកម្ដាយអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិខ្ញុំអាចគិតថាវាជាគ្រឿងដែលត្រឹមត្រូវបំផុតដោយសារអីវាផ្ដើមចេញពីក្រុមគ្រួសារមួយបើសិនជាឪពុកម្ដាយគឺជាអ្នកដែលរកសេចក្ដីសុខដែលល្អដល់ក្រុមគ្រួសារមានន័យថាកូននៅក្នុងក្រុមគ្រួសាររស់នៅក្នុងសេចក្ដីសុខសេចក្ដីសុភមង្គលហើយបែរជាបើសិនជាក្នុងក្រុមគ្រួសារនេះមានរកម្មរកុសកូនមិនដឹងកូនម្ដាយឪពុកមិនដឹងម្ដាយឪពុកមានន័យថាត្រូវបានគេនិយាយថាក្រុមគ្រួសារនេះមិនមានពួកណាយជាអ្នកដឹកនាំល្អអញ្ចឹងហើយនេះជាបញ្ហាដែលបង្ហាញថាក្រុមគ្រួសារគឺបែកបាក់ឬក្រុមគ្រួសារមានបញ្ហាប៉ុន្តែអ្វីដែលយើងសំខាន់ថាតើអ្នកដឹកនាំនឹងគឺជាអ្នកដឹកនាំដ៏ល្អសម្រាប់មនុស្សជាតិយ៉ាងម៉េចគឺថាវាផ្ដើមចេញពីក្រុមគ្រួសារដឹកនាំល្អវាអាចទៅคล้ายទៅជាអ្នកដឹកនាំនៅក្នុងក្រុមហ៊ុនដែលអាចរកសេចក្តីសុខដោយតែខ្ញុំលើកឡើងពីខាងដើមមុននេះគឺថាភាពជាអ្នកដឹកនាំគឺជាអ្នកទាំងឡាយណាដែលអាចពំនាំឬក៏ដឹកនាំមនុស្សភាគច្រើនឲ្យដើរទៅតាមខ្លួនឬក៏រកសេចក្តីសុខឬគោលបំណងរីកចម្រើនណាមួយទៅឲ្យមនុស្សភាគច្រើនទៅដើរតាមខ្លួនអញ្ចឹងវាផ្ដើមចេញពីក្រុមគ្រួសារបើមិនតែយើងអាចរកសេចក្តីសុខឲ្យក្រុមគ្រួសារបានល្អយើងអាចរកសេចក្តីសុខឲ្យក្រុមហ៊ុនឬក៏សហគមន៍របស់យើងបានល្អយើងអាចคลายខ្លួនទៅជាអ្នកដែលរកសេចក្តីសុខឬក៏អំពើល្អដល់អ្នកដែលដើរនៅក្នុងប្រទេសជាតិឬក៏ទៅសង្គមជាតិទាំងមូលអញ្ចឹងលើកឧទាហរណ៍ដូចជាយើងឃើញស្រាប់ក្រោមការដឹកនាំរបស់ព្រះករុណានរោត្តមសីហនុគឺថាដោយសារការដឹកនាំរបស់គាត់ល្អនៅក្នុងប្រទេសគឺថាប្រជាជនទូទាំងប្រទេសបានលើកតម្កើងគាត់ថាគឺជាបិតារបស់ជាតិនេះជាចំណុចសំខាន់ដែលខ្ញុំចង់ជម្រាបជូនថាផ្ដើមចេញពីការដឹកនាំល្អគឺថាគាត់អាចបានคล้ายខ្លួនទៅជាអ្នកដែលជាបិតារបស់ជាតិហើយសម្ប័យតែប្រពន្ធរបស់គាត់មកអគ្គមហេសីក៏បានคล้ายទៅជាបិតារបស់ជាតិដែរដូចគ្នាដែរគឺថាលើកឧទាហរណ៍មួយទៀតឧទាហរណ៍ដូចនៅប្រទេសសិង្ហបុរីលោកលីខ្វាន់យូក្រោមការដឹកនាំដ៏ល្អដែលធ្វើឲ្យប្រទេសរីកចម្រើនមានសេចក្តីសុខដល់ប្រជាជនគឺថាគាត់បានคล้ายទៅជាវីរៈបរោះនិងคล้ายទៅជាបិតារបស់ប្រទេសសិង្ហបុរីមួយវិញទៀតខ្ញុំអាចបង្ហាញជូនឲ្យធំជាងទៀតគឺថាភាពជាអ្នកដឹកនាំល្អរបស់មេសាសនាធំធំលើពិភពលោកដូចជាព្រះពុទ្ធក៏អាចបានរកសេចក្តីសុខឲ្យមនុស្សដែលដើរទាំងហែតាមគាត់មានសេចក្តីសុខគាត់ក៏បានคล้ายទៅជាព្រះមិនត្រឹមតែជាមេដាបិតាទេគឺថាទៅជាព្រះរបស់មនុស្សជាតិហើយមហាព្រះអាឡាក៏ដូចឆ្នោដែរហើយព្រះយេស៊ូវគ្រីស្ទក៏ដូចឆ្នោដែរគឺសុទ្ធតែជាអ្នកបានคล้ายខ្លួនទៅជាឪពុកម្ដាយនិងជាអ្នកដឹកនាំសង្គមជាតិបានល្អបានคล้ายខ្លួនទៅជាមេដាបិតានៃសហគមន៍និងពិភពលោកទាំងមូលនេះជាចំណុចសំខាន់ដែលខ្ញុំចង់ជម្រាបជូនថាវាផ្ដើមចេញពីការដឹកនាំល្អចេញពីគ្រួសារទៅសហគមន៍និងឈានទៅដល់ការដឹកនាំមនុស្សជាតិទូទៅបាទសូមអរគុណចាសសូមអរគុណសូមអញ្ជើញបេក្ខជនទី2ឡើងបញ្ជូនសារបដិសេធប្រធានបទអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិលោកមានរយៈពេល4នាទីបាទខ្ញុំសោកស្ដាយដែលចាប់ចំឈ្មោះដូចគ្នាតាមពិតខ្ញុំមិនចង់សម្លាប់ដៃគូដែលមានឈ្មោះដូចគ្នាតាមពិតទៅដៃគូសម្បត្តិរបស់ដៃគូឯងតែវាសុយនឹងថ្មីបងនៃវ៉ាន់យានឈ្មោះដូចគ្នាខុសតែតកូលហើយអាយុក៏ត្រៀងត្រៀងគ្នាក៏ពោះក៏ត្រៀងគ្នាដែរធ្លាប់ទៅក្រៅប្រទេសមួយគ្នាដេកមួយគ្នាទៀតដេកក្រែមួយគ្នាផ្លេចពាក្យក្រែដេកក្រែមួយគ្នាអឺខ្ញុំមិនគ្រប់ត្រទេព្រោះភាសានេះខ្ញុំកោតដៃអ្នកដាក់ប្រធានបទឯមួយដាក់មកវាធំពេកអាណាដែលថ្នាក់ដឹកនាំទៅជាថ្នាក់នាំទៅជាមេតាមេដានៃមនុស្សលោកអត់ត្រូវទេបាទមិនត្រូវទេពាក្យនេះវាធំណាស់ធ
thông mình tên mình đang chỉ dối mà ca phía ban thì nâng này mình nữ mình nhé dương và ca con môn nên chẳng ca tăng tầm mình khá để chi mệt đa bệ đa phó kế ban thôi phố nhạc lá kia dù nạp chi ba chi thông mình phố sao mình ai mệt đa bệ đa nâng có bà ca con môn mà tốt gì phong tùm tốt con ní chưa từ lụa từ đầu thì mà chẳng ớt miên đi từ môn tất cả đăng nguồn tiết mình ai từ rùi gì và xua tham mua lại đấy nơi khăn ông sân cung bị phúc lô bà giả bọn đi miên và tê na mùi còn ai thưa đăng nguồn oi tơ bị phúc lô vô bà chi chôn đứng ớt thưa chi mẹ đá bà bà này ta mà dạ dàng mấy xóm bây ta ca chạy ở viên ẩm nai rọt hoặc ngay đi bà tê mà hà ẩm nai chẳng ngó rồi viên lô khăn lệch bà tê bà chi đập tay mà hôm nay mùi tiết bị cung mình đi ớt chô khi bàn thì nơi thức mùi tiết mình chô bạc tầm bọn chẳng bàn này tha ớt miên này nà thứ bấy đá với đá phục lúc bàn thì ớt miên này và mình ai đạch hạt nâng ấy khi nông ní khi mình ở dây bì rương còn ta bật thiên là tha bàn mùi hay gọt dương tha gọt tới chìa mê đá với đá nêm mùi tiết ớt bán đi thì tiết khi mình xua xùm nua tha ta xùm nua đã bọc nhóm nâng xùm mà trước dương con trở lại đọt hay lúc này văn lúc này thấy sao chẳng bệnh phố mình nữ mình nè đã ai khai thì chia mới đạt bao thì phục lục bán mình nghi thì được việc mình những kháng đáo những tha mình nô nát đại thua tới mình cầm học chân thân đang nón có đôi khi này đây bởi dương để dương thân đang nón nơi bật tê đại cầm bông ai bị bọt mà ha san khóc chân dương thạc quật chi mới đạt để mình chết hết bán đi xong bay tay nơi bật tê chuyên đơn chấm ô tô được thảo luận mà địch ta thảo luận Obama chia mới đạt này bị phục lục bán thế mình chết bán thế hết bán đi pro ở vay chẳng ao nắng cứ vị trí bỏ bọn bà kì bằng cách vị trí bỏ bọn Obama còn chỉ tuôn ông mà nhẹ đi tâm bất hình bó thôi như bạn vô bài mình kì mình đã bỏ chân nào mình đang nói đây bằng tay kì mình sẽ bỏ chân nào áo mình nhẹ đi kì mưa cô này vô bài phó bạn bà này thay kì tâm đáy tới lưu mà nước chẳng cổ bà chân mà nước mà nhẹ mình mến tới chìa cầm nót kì xa mít đa bây đa này phục lục bàn đi hay ní dương này dây còn thay có đăng nguồm đây mình khó phong bởi xin chỉ có đăng nguồm tới chỉ miên thằng kriêm tới tiết on the right tới tiết công hôn nâng on the right tiết bốc lực nâng on the right tam nâng chẳng còn mà mình chìm mê-ta này mình được chết đi nhưng phong bà chạy cho bà chẳng bà này tha thông mà đá tùm nua ní lúc này vắn nâng không phố phía chân tù hình dây chiếng đòi tùm nua ní lúc bạch lâu hình tình phố khôn vì hiếng đồ chế hình mình thích chiếng tình hơi tùm nua ní thông mà bà tìm tì ao yên nhẹ để dù cho bà nâng tùm nua ní tòa tài miên ca thật xa ở văn chơi chứ đẹp phố tùm nua ní bị khay tại nơi bị bệnh chẳng ai chẳng tế khi mình kết thả lúc này văn đang đăng thả dương đang phát niệm bay tụm nuôi mà nẹt thả tá tụm nuôi đi đại dương chặt tục thả nẹt đăng nuôi chim mét đa mét đa được phục lúc đang trời được mùi ớt dương đang soi dương đang xua soi được bay tụm nuôi mà nẹt nên bây trong cõi này bạn có một con mà cha có một con trên chỗ đó vẽ tì pì cứ chỉ vẽ xua soi vẽ ni nẹt xua mình ao lửa mùi nẹt tí hai nẹt soi mình ao lửa bay nẹt tí sau mình chơi bài kịch trôn bạn đi sai chỉ nẹt đau tụm nuôi sau mình chơi hỏi nhầm xuống môn này chà mà tao hỏi nạn để pro xuống môn ta lúc mình đi văn dừng chung được cái này hai mình đi văn tại đó lúc mình đi văn ai mưa nước nông chặt khô bị say nạn đặng nôm lưu phục lục nay pro tê na muối quật ai chặt tục luôn quật rồi mua cái phục lục đằng muối chặt tục luôn quật chi mẹ đa này phục lục bàn đại thì ai mưa cái này và ta สมองคนลูกบันดิตในบ้านเจ้าสู่สมนุนนี้จิตทอมมาดาเบอร์ในยี่ปีเนี่ยดักน้อมมันอายเตาบ้านในยี่ครุนไอทักย่อมคือจิตเนี่ยดักน้อมผิดพบโลกดีเนี่ยได้วีดมไล่ยื่นไทยตายื่นคือชีเมดาหรือก็ใบดาผิดพบโลกคือเนี่ยได้เตาบ้านยื่นดักน้อมกว่าจิตเนี่ยเอาไอ้ดมไล่ยื่นจังสมนุนนี้ย่อมชื่อท่าเบอร์ซัวท่าตาปฏิหน้าได้บ้านคลายบ้านได้บ้านกึศทักครุนไอบ้านคลายครุนจิตเนี่ยดักน้อมผิดพบโลกคุณย่อมกึศท่าชื่อสมนุนเราตุลมตะลีปัญจตุเตยยื่นตายจะเคยท่าเมดักน้อมสารอดอเมริกครุบเมดักน้อมสารอดอเมริกตายแต่กึศครุนไอท้ากอดคือจีเนตดักน้อมปีพบโลกจะสไลโอบามาบานตือชุบจมูกนึงองซามสุจีกาลปีปีใบชนามุนเปรย์แหละกอดบานชุบองซามสุจีกอดบานในยี่ท้ากอดคือจีเมดักน้อมปีดอมมิดอัติปุลบพอดในเรือปีพบโลกยังมีในธรรมะคือกอดจีเนตได้มีอัติปุลขนกาโรคสกไรซอกกอดกึศตาคนครุนกอดคือจีเนตได้มีสกไรซอกโรคสกไรซอกชุนประชีจิตในเรือปีพบโลกหายกอดก็คือจีเนตได้มีอัติปุลสำคัญขนกาทั่วอัติปุลตะมูลนี้เวียแต่เรามีสกไรซอกตูเตอร์อันฉันเจตุเตอร์ขยมกึศธาดำใบอ่อยกอดคลายครุนตะจีเนตดักนอนปีพบโลกมันแน่ตายแต่กึศธาเธอไม่ดำใบอ่อยเก็บเป็นจัดคนอาจารย์จิกาปัดคือธาจีเนตดักนอน
มันอาจมีสิ่งใดมันอาจมันข้อบ้านได้โดยได้ลูกคางดาวมีขมันทรวดบ้านแต่ใจคือยังทายยืมมันอาจติดจีเนตตักนอมได้เพอร์เฟกต์กรุ๊ปกะละเทศะต่างบ้านเนี่ยปัญหาที่ไม่ตั้งจัดครูนท่าคือจีเนตได้มีได้อาจป้อมนอมมนุษย์เพื่อชราหน่อยดาวแต่ตามครูนยังดังกระทาบริษัทยังอาจโอ้ที่มนุษย์บ้านกันแต่ฉันคือทายยืมบ้านคลายครูนตัวเชื่อเนตได้รกสิ่งใดสอบอธิบานฉันยืมบ้านคลายครูนตัวเชื่อมีดาวใบดาในมนุษย์แต่งลายแต่งพวงได้คือออบอสาโตจมูกยืงยังในขนมพิพโลกได้ยังเคยท่ากล่าวพิเมดังนอมสารอดอเมริกยังก็มีเมดังนอมจิตชาติในสากุมารบหรือก็ในอาเซียนยังจิตดาวคือท่ากวาดตายจะเกิดพิยมเถิดเทมัยดำไปคลายครุ่นตะเชียนเนี่ยได้โรคสกิริสก์เอาพิพโลกตะมูลยังจำมือท่าเนี่ยได้อาพรอสกิริสก์เอาพิพโลกกาลปีสังเครียมตะเจ้ากาลปีชนะมาปอนผมบุญรอยไปสับเชียงแล้วได้ชนะการสับกาซับคือท่ายังเคยมีเมตักนอมแต่อาจโรคสิ่งใดสกอยปิภพโลกบ้านเชื่อปกมาได้ในปิภพโลกคือท่ามิเชลโกบาโชจีเนตตักนอมในกลุ่มนี้ให้นั่งโรนัลริเกนคือจีเมตักนอมระบบสารอดอเมริกได้ดำนางออยพิคีมาคางจักรปอดคือท่ากล่าวปิกาสวัสดิ์โรคสิ่งใดสกกาจอจ่าขี้คือท่าเนตตังปิบานพร้อมเพียงขี้ทัวออยรุ่นลึกในสังเครียมตัวเจ้ากาลปิจนอนุยังเราตอนปัจจุบันนี้ยังเคยท่าปิภพโลกตัวใบจีดำนาการจังการมีสังเครียมการลางเม้นปัตตายังหายนักกบาลผลลดสังเครียมได้ทั่วไอสกเรย์ซอกมีการเวียนลางเพื่อชราในปิภพโลกกาลปีจำนวนชามการสับเชียงรถมารอชามปีปอนเชียงนิบาตสูงมากจ้ะส้มลูกสูสมุทรตอบวิ่งบ้านสมุทรชมตะลุกบันดัตลุกบันดัตบ้านคือท่าเมดักน้อมคลายครุ่นตะเชียปกมาได้ไม่กัดบือกรอนยังคิดท่ากอดมันอายแต่ชีดำนางบอกกี่บ้านปัจจัยชมคิดท่ายมลือท่าลูกบันดิตมีเรียบก้ามีกรมกลัวสาในมีโกนมีปุ่นหายก็มีกรมหุ่นจีชันได้มีมนุษย์รอบโรยปอนเนี่ยทุกการกล่าวลูกบันดิตหายเนี่ยต้องเอาทุกคู่สตัดยีเนี่ยได้บ้านพญากายพญาเช็ดดำไปตะกรามชาวกรามการดักนอมดอกตรมตรายบอกลูกเยอะดำไปเชียนตะเราสกเรย์สกเราขนมกรมกลัวสาครูนายก็โดยเฉพาะขนมสังกุมจีดจังบริษัทลูกบันดิตมันเชื่อท่าครูนายตัวเชี่ยพวกมันนายตลอดขนมกรมครูสาพ้องให้มันไอ้คลายตะครูนเชี่ยพวกมันนายในกรมหุ่นระบบลูกบันเด็ดพ้องแต่ตาไอ้คล้อยลูกบันเด็ดไอ้คลายครูนตัวเชี่ยนะกรุบกรองสังคมเชี่ยต่างหมู่บ้านเนี่ยบ้านสมนุนี่ดึกตรงระยะได้ตัวฉลาดตั้มปัดวิคมันยังค้างดาวบานซัวโดยลูกตกเฮงกดฉลาดยังไงนะกระทาให้มาซัวยามานั่งจิงก้าเลยยังฉลาดบานได้กับปันใจเข้มไอฉลาดบานตั้มปัดเตยในขนมครูซากย้อมปปุนย้อมนี่มาปปุนย้อมกุยไอหมันได้เมียนี่ปปวัดตัดตาให้ย้อมตัดตัวสัญญาบัตรปมวยสัญญาบัตรเมียนแต่มวยได้กดโจรมตัดตัวมือย้อมให้มาเธอไปติดก้าวรอบซับเติมเลือดตีมวยได้มอจมวยขี้สมานตอนมาพองดีหนึ่งบาเฮ้ยยมก่อนนะปรับท่านเจในขนมครูซายังทรมรับไปปีถากขนมครูซานะโดยจานในขนมเรียวจังเบื่อยี่ไปชลุกแม่น่าชลุกนี่เชียงไปปนเลยสู้ละปู่มะมันเตยชลุกนี่ได้ไปปนก็ชลุกในคลังยิงเกมพอดเฮ้ยโกนงไม้ก็มันเตยชลุกนี่ไปปนก็ชลุกยิงเกมพอดชลุกสั่งหลอกง่ายยิงเปรคละก็ปันใต้ยิงไอจัดตัวโยบิบานมันแมนไปปนอัดมีใครตกที่ปันใต้ก่อนทายยิงไอเรียบจอมมันไอจะมาไอจะตัวโยบานปันใต้เหม็นเพอร์ไฟจีปันใต้ยิงเงี้ยตะบกกระพุนมองทีเป็นเพียงแต่ตัวสกอตตะกระพุนมองทีวิ่งยกเลือดใส่ได้ล้อให้เมียนตัวสนับใส่ได้ล้อบังพอดตายกลุ่มพลิกมองทีเนี่ยเสียงอ้อนู่กรรมกอได้เจนโจลมาโดยดอกพรำทีโดยปีกทางฝั่งบกกระลึกบกนังกรรมกอบานในทากระพุนตัวตัวมุกจุกใจแต่เลือดจุ่มนุ้ยนี่ปันใต้ปัญญาห้าคุกรองกรรมกอก็มันตัวมันจุกใจวิมิ้นมูลให้พอบีมาร้อยดอกฟางพี่เราเขียนบันทึกเสวยหอยพวกยมเสงี่ยยมอยากการข้างให้จอนเอ็ดมิ้นบุกกระลึกจิ้งโจมมาร้อยดอกฟางพี่เราเลือกปีการกำหนดปันใต้จุ่มนุ้ยกันวนเนื้อดำนาคาบานบ่าจังบ้านได้ทายยังไงธนาดักนอมจังอ้อยืงถือใจอะไรเดียวธนาดักนอมเดียวขนมเนียมสหกรณ์ธนาดักนอมเดียวดักนอมมาร้อยบ่าบริษัทจีธนาดงนอมขนมเรียมเติมตาสะกันเวียอัดเตอร์ปัญหาประมาณนี้ปัญแต่บัตรดงนอมดอกเบี้ยประวัติคือปัญหาทมคือเหนื่อยโกนโยบายจะบอกประเทศยังไงบ่าจังบ้านได้ถ่าบริษัทบ้าประเทศนี้ก่อนมีโกนโยบายเลยเบี้ยจีกุมนี้อาจวิสนาปจีจุนต้องออกแนวเลือกธนาดงนอมไหมโดยกระไรขังเชิงจัง
អញ្ចឹងអត់មានអាណាបកាយជាងថ្នាក់ដឹកនាំទេប៉ុន្តែសួរថាយើងទទួលយកបានទេយើងអត់ទទួលយកបានទេហេតុអីបានគេចង់ឲ្យប្រទេសមានប្រជាធិបតេយ្យដោយសារតែមិនសិតទាំងអស់នៅលើប្រជាពលរដ្ឋមិនមែននៅលើបុគ្គលម្នាក់ទេការបោះឆ្នោតបែរតែថាចង់យកសម្លេងប្រជាពលរដ្ឋបើយើងបោះឆ្នោតយកបកជាធំយើងបោះឆ្នោតយកបងប្អូនជាធំអត់ទៅរួចទេគេយកសមត្ថភាពបើយើងសិក្សាអំពីអំណាចច្បាប់នៃការគ្រប់គ្រងរដ្ឋវិញមុនដំបូងគេឲ្យស្ដេចប៉ុន្តែដោយសារស្ដេចនឹងឯងអត់មានសមត្ថភាពយូរយូរគេបង្កើតមកទៅជាប្រជាធិបតេយ្យយើងធ្វើការបោះឆ្នោតហើយបោះឆ្នោតសម្ដៅអំពីដូចខ្ញុំលើកប្រកាសដែរអញ្ចឹងគឺមើលគោលនយោបាយបបតើបបបានជួយអីដល់ប្រជាពលរដ្ឋពេលដែលបោះឆ្នោតចាសូមអធិស្ឋានប្រជាជនអស់មកហើយចាសូមប្រជាជនខាងបដិសេធសួរសំណួរតបទៅខាងប្រជាជនគមត្រលោកនីវ៉ាន់សំណួរនេះបាក់ឆ្នោតតិចដែរណាទី2ហ្នឹងលោកនីវ៉ាន់យល់ឃើញថាដូចអ្នកដឹកនាំទៅជាពងម្ដាយនៃមនុស្សជាតិចុះបើអ្នកដឹកនាំរបៀបអ៊ីតាលីកើតមកចេញជាសង្គ្រាមលោកលើកទី2អន្តរាយពេញពិភពលោកហ្នឹងតើលោកនីវ៉ាន់យល់ឃើញថាគាត់ជាមនុស្សទៅជាមេដាបេដានៃមនុស្សជាតិបានទេបាទអរគុណហើយសំណួរនេះខ្ញុំគិតថាវាមិនពិបាកទេប៉ុន្តែលោកគិតថាពិបាកការដឹកនាំរបស់អ៊ីតាលីដែលនាំឲ្យអន្តរាយដល់ពិភពលោកនោះការគិតរបស់យើងទាំងអស់គ្នាពេលដែលវាដល់ចំណុចចុងក្រោយបរាជ័យនៃការដឹកនាំរបស់គាត់បានខ្លាយទៅបានយើងមើលឃើញថាវាជាការអន្តរាយនៃពិភពលោកប៉ុន្តែចំណុចចាប់ផ្ដើមនៃការដឹកនាំរបស់អ៊ីតាលីគឺថាគាត់បានបង្ហាញឲ្យឃើញដល់ប្រជាជនអាឡឺម៉ង់ទាំងមូលនៅឆ្នាំនៅជំនាន់សង្គ្រាមលោកលើកទី2ថាគាត់គឺជាអ្នកដឹកនាំល្អដែលនាំឲ្យប្រជាជនអាឡឺម៉ង់ភាគច្រើនសឹងតែ 100% ដែលគ្រប់គ្រងការដឹកនាំរបស់បោអ៊ីតាលីដើម្បីធ្វើម៉េចវាយដណ្ដើមប្រទេសជំនាញអឺរ៉ុបคลายទៅជាសេដ្ឋកិច្ចដែលល្អបំផុតនេះគឺជាការរកសេចក្តីសុខឲ្យជនជាតិអាឡម៉ង់ទាំងមូលទៅចាំថាចំនួននោះវាកើតឡើងគឺកើតឡើងដោយសារគឺកើតឡើងដោយសារសេចក្តីសុខសុភមង្គលនិងសេដ្ឋកិច្ចដែលយើងរកឲ្យឃើញឫសគល់វាគឺថាដោយការចំណែននិងការមិនបានគ្រប់គ្រងប្រទេសមួយចំនួនទៀតនៅលើពិភពលោកអញ្ចឹងដោយសារមូលហេតុនៃការចំណែនអ្នកទាំងអស់នោះឲ្យមិនអាចរកសេចក្តីសុខឲ្យមានមុខមាត់សម្រាប់កូនចៅឬក៏ប្រជាជនអាឡម៉ង់ទាំងស្រុងបានអ៊ីតាលីត្រូវបង្កើតគំនិតមួយគឺថាដឹកនាំអ្នកទាំងអស់នោះទៅច្បាំងជាមួយពលប្រទេសជុំវិញដើម្បីយកអាណាចក្រទាំងអស់នោះមកក្រោមការគ្រប់គ្រងរបស់គាត់ដែលគាត់គិតថានឹងរកសេចក្តីសុខឲ្យប្រជាជនអាឡម៉ង់ទាំងមូលខ្លាំងជាងប្រទេសអង់គ្លេសឬក៏បារាំងអានឹងទៅតាមការសិក្សាខ្ញុំគិតថាវាអញ្ចឹងដូចនេះប៉ុន្តែអ្វីដែលជាចំណុចសំខាន់ថាហេតុនេះបានវាទៅជាអន្តរាយពិភពលោកដោយសារការដឹកនាំរបស់គាត់ចុងក្រោយមិនបានសម្រេចតាមបំណងនេះមិនមែនជាកំហុសតែគាត់ម្នាក់ឯងទេគឺជាកំហុសទូទៅដោយសារតែគេព្រួតគាត់ច្រើនគាត់មិនអាចទប់ជាមួយគេបានតាមពិតគាត់បានដឹកនាំគឺថាវា brilliant វាអស្ចារ្យណាស់ចំណុចនោះគឺថានរណាក៏ស្ដាប់គាត់ប្រជាជនគាត់មិនបានធ្វើខុសជាមួយនឹងគ្នាគាត់ទេប៉ុន្តែវាអាចប៉ះពាល់ដល់អ្នកដទៃអញ្ចឹងចុងក្រោយខ្ញុំចង់ជម្រាបជូនថាបើសិនជាគោលបំណងចុងក្រោយរបស់អ៊ីតាលីបានសម្រេចប្រហែលជាគាត់បានរកសេចក្តីសុខមិនត្រឹមតែឲ្យជនជាតិអាឡម៉ង់ទាំងមូលទេវាអាចរកសេចក្តីសុខឲ្យប្រជាជនលើពិភពលោកបានក៏ថាបានដែរគឺថានេះដោយសារតែគាត់បរាជ័យបានយើងឃើញថាវាជាមហន្តរាយខ្ញុំសូមជម្រាបថាមូលហេតុគឺដោយសារតែគាត់បរាជ័យមុនពេលដែលគាត់ដល់គោលដៅព្រោះយើងដឹងថាអ្នកដឹកនាំគឺត្រូវតែមានគោលដៅមួយច្បាស់លាស់ចុងក្រោយគឺថាចង់បានអីប៉ុន្តែចុងក្រោយគឺថាគាត់មិនអាចសម្រេចគោលដៅរបស់គាត់បានរហូតដល់គាត់សម្រាប់ខ្លួនខ្លួនឯងនេះគឺជាចំណុចមួយដែលខ្ញុំចង់ជម្រាបជូនថាអ៊ីតាលីមិនខុសទេអ៊ីតាលីគឺជាមនុស្សដែលចង់រកសេចក្តីសុខឲ្យមនុស្សសង្គមជាតិទី1គឺថាចាប់ផ្ដើមចេញពីប្រជាជនអាឡម៉ង់និងទី2គឺដើម្បីសង្គមជាតិពិភពលោកទាំងមូលប៉ុន្តែគោលបំណងចុងក្រោយគឺមិនបានសម្រេចចាសូមអរគុណសូមបេក្ខជនសួរសំណួរតបវិញចាសូមបេក្ខជនសួរសំណួរតបទៅខាងបេក្ខជនបាទខ្ញុំសូមសួរទៅលោកបណ្ឌិតវិញថាមិនប្រកាសថាសំណួរនេះវាស្រួលឬវាល្អទេប៉ុន្តែគាត់ថាខ្ញុំដឹងថាមិញលោកបណ្ឌិតនិយាយថាបានបង្ហាញជូនលោកស្រីថាបានអញ្ជើញមកទីនេះដែរហើយគាត់ថានៅក្នុងក្រុមគ្រួសារឆ្លោះគ្នាមិនចេះតិចទេប៉ុន្តែវាខុសពីក្រុមគ្រួសារខ្ញុំអត់ស្ូវមិនមែនថាមិនឆ្លោះទេប៉ុន្តែឆ្លោះតិចបំផុតហើយបើយើងឆ្លោះគាត់ថាយើងនៅគ្នាជាមួយគ្នាមានប៉ះពាល់សំទោសដែរថាវាមិនមែនជារឿងឆ្លោះឲ្យធំដុំទេប៉ុន្តែគាត់ថាជាការឆ្លោះក្នុងនាមជាការចោទសួរខ្ញុំគាត់ថាចង់ជំរាបជូនថាបើក្នុងគ្រួសារយើងចេះតែប៉ះតកិច្ចគ្នាជារហូតតែយើងមានសេចក្តីសុខនៅក្នុងក្រុមគ្រួសារបានទេវាឧទាហរណ៍ដូចជាប្រទេសអញ្ចឹងកាលណាយើងអាចសម្លឹងមើលឃើញថាបើប្រទេសនឹងងាកបាតកម្មមួយឆ្នាំសឹងតែបើសឹងគ្រប់ខែទាំងអស់ហើយសួរថាតើប្រទេសនឹងវាមានអ្នកដឹកនាំនឹងមានសេចក្តីសុខដែលអាចរកសេចក្តីសុខឲ្យប្រជាជនបានទេ
ប្រជាជាតិបានទេអញ្ចឹងយើងអាចឆ្លុះបញ្ចាំងឃើញថាតើលោកបណ្ឌិតគិតមកវិញថាបើសិនជាលោកបណ្ឌិតគិតថាខ្លួនឯងទៅដឹកនាំក្រុមហ៊ុនទៅដឹកនាំប្រទេសមិនកើតបើគ្រាន់តែក្នុងក្រុមគូសាងាកមានបាតកម្មងាកមានឆ្លោះគ្នាជាប្រចាំអញ្ចឹងអញ្ចឹងខ្ញុំគិតថាវាមិនអាចទៅរួចបានទេអញ្ចឹងគ្រាន់តែសុំសួរវិញថាតើធ្វើម៉េចដើម្បីឲ្យយើងអាចឈានទៅដល់ការធ្វើជាគំរូដល់មនុស្សជាតិបានគឺថាលោកបណ្ឌិតខ្ញុំជឿថាការឆ្លោះគ្នានឹងគឺមិនមែនជាចំណុចសំខាន់ទេអញ្ចឹងតើលោកបណ្ឌិតអាចមានវិធីអីដើម្បីថាធ្វើម៉េចឲ្យខ្លាយខ្លួនទៅជាអ្នកដឹកនាំល្អសម្រាប់ក្រុមគ្រួសារក៏ដូចសង្គមជាតិបាទចា៎តែនិយាយឲ្យត្រង់ទៅគឺសំណួរនេះលោកមរិវ័នធួសខុសប្រធានបទអញ្ចឹងចៅក្រមប្រហែលជាអាចកាត់បន្ទូកតាមនឹងបាទប៉ុន្តែបើចៅក្រមឯកភាពនេះឲ្យខ្ញុំឆ្លោយរបៀបខុសតាមទំនួលខ្ញុំឆ្លោយបានឯកភាពទេឲ្យឆ្លោយបានទេខ្ញុំអាចឆ្លោយបានប៉ុន្តែចៅក្រមទៅកាត់បន្ទុកពួកខុសប្រធានបទរឿងលោកមនីវ៉ាន់អត់ទៅទាស់តែងអន់ចិត្តនឹងគឺជារឿងត្រឹមត្រូវបាទប៉ុន្តែលោកមនីវ៉ាន់មើលសម្រស់លោកមនីវ៉ាន់នឹងខ្ញុំប្រពន្ធខ្ញុំទោះខ្ញុំតើរឿងបញ្ហាហ្នឹងទេមិនបាច់បញ្យលទេក្រៅពីនេះក្តីសុខទាំងអស់បាទគឺមានតែមកគាត់ទោះខុសជាឆ្លើយរបៀបខុសអញ្ចឹងណែតែប៉ិនខ្ញុំទោះលោកនៃវ៉ាន់និយាយលេងបាទវាគ្រាន់តែឈោះបន្តិចបន្តួចទេក៏ប៉ុន្តែធម្មតាក្រុមហ៊ុនក៏ដោយការដឹកនាំរដ្ឋក៏ដោយបើយើងចាត់ទុកទំនាស់ក្នុងគ្រួសារយកគ្រួសារជាធំអត់ក្រទេស្ថាប័នហ្នឹងបាទអ្នកដឹកនាំរដ្ឋក៏ដូចគ្នាដែរបើយើងចាត់ទុកថាគ្រួសារមានបញ្ហាគ្រួសារអត់មានលុយយើងអត់អាចខ្វាយជាអ្នកដឹកនាំរដ្ឋមួយបានទេអ្នកដឹកនាំរដ្ឋត្រូវតែពេលខ្លះលះបង់គ្រួសារចោលក៏ថាបានដើម្បីជាតិអញ្ចឹងបានយើងមើលបើកចំណាចិត្តគេហៅជាតិសាសនាព្រះមហាក្សត្រយើងត្រូវគោរពបើកចំណាចិត្តរបៀបហ្នឹងបើយើងគេមិនដែរដាក់ទៅគ្រួសារមុនទេបើកចំណាចិត្តគេមិនដែរដាក់គ្រួសារឲ្យបានជាតិទេអត់តែមានទេបាទគេដាក់ជាតិសាសនានិងគ្រួសារបាទហ្នឹងអញ្ចឹងយើងមើល Nelson គ្នាយើងលើកបដាម Nelson Mandela ខ្ញុំមើលរឿង Nelson Mandela ពេលខ្ញុំទៅអាមេរិកខ្ញុំនិយាយត្រង់ខ្ញុំស្ទើរតែត្រក់ទឹកភ្នែកជីវៈបរោះមួយដែលមិនធម្មតាទេយកនាំគ្នាទិញរឿង Nelson Mandela យកមើលទៅប្រពន្ធដល់តែ4ប្រពន្ធ4ក៏ប៉ុន្តែអត់បានការទេមានការតែមួយទេក្រោយពីនោះប្រពន្ធ4ក៏ប៉ុន្តែ Nelson Mandela ជីវៈបរោះដែលអស់ចាបំផុតគ្មានអំពើពុករលួយហើយបោះបង់គ្រួសារគឺដើម្បីជាតិបន្ទាប់មកម៉ៅសិនតុងម៉ៅសិនតុងហូជីមិញនៅក្បែរឃ្លៀកយើងហ្នឹងសិតតែអត់មានប្រពន្ធទេមានខ្លះយកដកបងថ្លៃធ្វើប្រពន្ធបើនិយាយពីការកសាងគ្រួសារវិញស្ទើរតែគ្មានក៏ប៉ុន្តែគាត់ដឹកនាំរដ្ឋមួយបានអាចថៃទៅជាស្អីមនុស្សតែគេទៅគ្រប់ទូទាំងពិភពលោកបានអញ្ចឹងបានន័យថាមនុស្សទាំងអស់មិនមែនប្រកាសថាដោយលោកមនីវ៉ាន់ក៏សួរថាយើងគ្រប់គ្រងគ្រួសារមួយម្បានយើងទៅជាធ្វើដឹកនាំស្ថាប័នវត្តបានទេអញ្ចឹងបានខ្ញុំងាកមកវិញថាបើសិនជាអ្នកឯងឲ្យតែគិតពីរឿងគ្រួសារនឹងហើយសម្ដីមនុស្សក្រមអាវត្តបន្តិចមិនទួចធ្វើមានបញ្ហាធ្វើឲ្យប៉ះពណ៌អារម្មណ៍យើងទៅដឹកនាំស្ថាប័នគឺឲ្យលុតលាយអស់ហើយបាទសូមអរគុណចា៎សូមអរគុណជាចូលដល់វគ្គទី3ជាវគ្គសរុបខ្លឹមសារមានរយៈពេលម្នាក់3នាទីសូមអញ្ជើញបេក្ខជនគ្រប់គ្រងឡើងសរុបខ្លឹមសារលើប្រធានបទសូមអញ្ជើញបាទអរគុណខ្ញុំនៅតែគិតថាអ្នកដឹកនាំគឺជាមាតាបិតានៃសង្គមនៃមនុស្សជាតិដោយសារអីដោយតែខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងថាវាផ្ដើមចេញពីការដឹកនាំនៅក្នុងក្រុមគូសាមួយដែលល្អដែលធ្វើឲ្យមានសេចក្តីសុខនៅក្នុងក្រុមគូសាគេនឹងដឹងឮទាំងអស់គ្នាថាគ្រួសារនេះគឺជាគ្រួសារដែលមានសុភមង្គលតាមរយៈក្រុមគូសាដែលមានអ្នកដឹកនាំនៅក្នុងក្រុមគូសាល្អពិសេសជាឪពុកនិងជាម្ដាយដែលជាអ្នកជាគំរូសម្រាប់អ្នកខាងក្រោយហើយមួយទៀតនៅក្នុងក្រុមហ៊ុនដែលល្អដែលរីកចម្រើនខ្លាំងយើងតែងតែឃើញថាអ្នកដឹកនាំនៅក្នុងក្រុមហ៊ុននឹងគឺជាមនុស្សដែលមានសុភវិនិច្ឆ័យខ្ពស់មាន vision មានទស្សនវិស័យល្អមានការបញ្ញាចិត្តដើម្បីនាំអ្នកនៅក្នុងក្រុមហ៊ុនឲ្យមានការរីកចម្រើនយើងចាំថាពេលដែលយើងដឹកនាំក្រុមហ៊ុនបានល្អវាធ្វើឲ្យអ្នកនៅខាងក្រុមក្នុងមានការរីកចម្រើនយើងដឹងហើយទាំងអស់គ្នាថាពេលដែលក្រុមហ៊ុនរីកចម្រើនគឺថាប្រាក់ខែចេះតែឡើងរាល់ខែមិនអញ្ចឹងតែរាល់សំទុរាល់ឆ្នាំមែនទេណាដោយសារអីដោយសារក្រុមហ៊ុនវារលូនទៅមុខអញ្ចឹងប៉ុន្តែវាអាស័យទៅលើអីគឺអាស័យទៅលើអ្នកដឹកនាំបើអ្នកដឹកនាំនៅក្នុងក្រុមហ៊ុននឹងមិនល្អចរិតមិនល្អមានបញ្ហាកើតឡើងក្រុមហ៊ុនបរាជ័យគឺថាវាអាចប៉ះពាល់ទៅដល់សេចក្តីសុខនៃអ្នកធ្វើការនៅក្នុងក្រុមហ៊ុនដោយគ្នាអ្នកដឹកនាំប្រទេសជាតិក៏យ៉ាងដូចនោះដែរគឺថាបើសិនជាមានអ្នកដឹកនាំប្រទេសដ៏ល្អគឺថាវាធ្វើឲ្យមានសេចក្តីសុខនៅក្នុង
ប្រទេសហើយបើសិនជាអ្នកដឹកនាំចេះតែមានបញ្ហាចេះតែការរឿងចេះតែមានបាតកម្មចេះតែមានការមិនសុខចិត្តពីប្រជាជនទូទៅអញ្ចឹងសួរថាតើយើងអាចខ្លាយខ្លួនទៅជាមេដាបិតាដ៏ល្អនៃមនុស្សជាតិទូទៅទេគឺថានេះហើយជាគំរូដែលខ្ញុំចង់បង្ហាញជូនថាអ្នកដឹកនាំត្រូវតែតាំងចិត្តថាខ្លួនឯងគឺជាមេដាបិតានៃមនុស្សទូទៅ ព្រោះថាយើងគឺជាអ្នកដែលអ៊ីនស្ប៉ាយដែលអ្នកមានឥទ្ធិពលដែលអ្នកពំនាំអ្នកដែលដើរទាំងហែតាមយើងគ្រប់គ្នានឹងឲ្យគេសប្បាយចិត្តហើយដោយរឿងសាមកុកអញ្ចឹងថារឿងដែលល្អគឺត្រូវរឿងមើលរើសមេដឹកនាំដ៏ល្អបើរើសមេដឹកនាំមិនល្អទេត្រូវដឹកនាំខ្លួនឯងវិញអានេះគឺជាអ្វីដែលចង់បញ្ជាក់ថាមេដឹកនាំគឺត្រូវជាកន្លែងដែលពឹងពាក់ដោយមនុស្សភាគច្រើនដែលសុខចិត្តដើរទាំងហែតាមយើងអញ្ចឹងហើយបានជាបទពិសោធន៍
ា3ដែលធំធំសំខាន់ដែលយើងស្គាល់មានសាសនាពុទ្ធមានសាសនាគ្រឹះនិងមានសាសនាអ៊ីស្លាមមុនពេលដែលបានមានសាសនានេះខ្ញុំជឿថាមានអ្នកដឹកនាំច្រើនណាស់ដែលចេញច្បាំងដើម្បីការពារខ្លួនក្នុងការធ្វើឲ្យរកសេចក្តីសុខឲ្យមនុស្សទូទៅច្រើនប៉ុន្តែចុងក្រោយអ្នកដែលរកសេចក្តីសុខពិតប្រាកដសម្រាប់មនុស្សទូទៅភាគច្រើនដែលគេគោរពតាមហើយឲ្យតម្លៃថាជាព្រះរបស់គេនោះគឺតែមានតែមនុស្សតែប្រហែលជា3 4អ្នកហ្នឹងទេគឺថាអាចមានព្រះពុទ្ធមានព្រះមហាម៉ាត់ព្រះឡាហ្នឹងគឺហើយនឹងព្រះយេស៊ូវគ្រីស្ទអញ្ចឹងអានេះជាកត្តាមួយដែលជំរុញឲ្យមានសេចក្តីសុខសម្រាប់សង្គមហើយបើសិនជាសង្គមมันមាននរណាមួយដែលជឿទុកចិត្តបានมันមានបង្អែកទៅលើអ្នកទាំងអស់នោះបានទេគឺថាសង្គមនឹងច្បូកច្បល់ព្រោះបើសិនតែយើងធ្វើឪពុកគេធ្វើម្ដាយគេមិនកើតធ្វើអ្នកដឹកនាំគេมันអាចជាបង្អែកនៃអ្នកដតីទៀតផងថាតើយើងអាចដឹកនាំសង្គមគ្រួសារមនុស្សជាតិនឹងបានល្អទេគឺថាអត់បានទេគឺថាបែកខ្ញែកគ្នាហើយយើងសង្កេតមើលជាទូទៅបាទសូមអរគុណអរគុណចាសូមអញ្ជើញបេក្ខជនបដិសេធឡើងសរុបខ្លឹមសារបដិសេធប្រធានបទលោកមានរយៈពេល3នាទីបាទតែស្ដាយដែរខ្ញុំទៅមិនសួរបានពីសំណួរឥឡូវឲ្យសរុបម្យ៉ាងដែរបើកាលណាសួរកាន់តែច្រើនជាងការបន្ទោសខ្ញុំកាន់តែឈ្នះខ្ញុំគាត់សរុបមកអញ្ចេះអត់មានទេខ្ញុំនឹងសួរអ្នកទាំងអស់ឲ្យឆ្លើយហេតុអីយើងចាត់ទុកថាមេដឹកនាំម្នាក់ជាមេដាផុសយើងទាំងអស់គ្នាអត់អាចទេសួរតាយើងហ៊ានយកលុយទុកនៅគាត់ដែរអត់ហ៊ានទេម្នាក់ណាក៏ថាយកលុយទុកនៅប្រសាដែរនៅធនាគារដែរបានតែថាយើងមិនទុកចិត្តគាត់ទេហេតុអីបានគេបោះឆ្នោតមេដឹកនាំដល់មេដឹកនាំដោយសារគេគិតថាគេអស់សេចក្តីទុកចិត្តលើគាត់អញ្ចឹងគាត់ម្នាក់មិនអាចធ្វើមេដានៅមនុស្សជាតិបានគ្រប់ពេលទេហើយក៏មិនអាចធ្វើមនុស្សជាតិបានទាំងអស់ដែរតាមរយៈសាសនាដូចលោកមីបានលើកអញ្ចឹងតាមរយៈសាសនាហ្នឹងហើយដែលធ្វើឲ្យមនុស្សទាំងអស់កើតសង្គ្រាមបានតែមិនសាសនាខុសគ្នាគ្រាន់តែសាសនាខុសគ្នាមនុស្សមានជំនឿខុសគ្នាបាត់ទៅហើយអញ្ចឹងបានន័យថាមនុស្សម្នាក់គ្មានបុគ្គលណាម្នាក់ដែលអាចឲ្យមនុស្សទាំងអស់ផ្ញើវាសនាលើមនុស្សម្នាក់នឹងបានទេសំបីតែគ្រួសារខ្លះមកដល់ពេលសប្តាហ៍ថ្ងៃនេះក៏ដោយខ្ញុំជឿថាកំថាឡោយថ្នាក់ដឹកនាំរបស់ក្រុមហ៊ុនយើងផលស្ថាប័នយើងសំបីតែម្ដាយនិងកូនកូនមិនហ៊ានផ្ញើលុយទុកនៅម្ដាយផងមានទេជឿទេជឿរឿងពិតទេអញ្ចឹងចុះតម្មមជាងគិតថាមនុស្សមកដឹកនាំមកស្ថាប័នដឹកនាំមកនគរឲ្យយើងគាត់ទៅជាមេដាផងយើងយើងអត់អាចធ្វើបានទេបាទអានេះកំណត់ចំទាស់របស់ខ្ញុំហើយនៅក្នុងនេះយើងមើលនឹងការគ្រប់គ្រងរដ្ឋវិញអ្នកដែលចាត់ទុកដែលខ្ញុំលើកខាងដើមអញ្ចឹងអ្នកដែលចាត់ទុកថាថ្នាក់ដឹកនាំជាថ្នាក់ដឹកនាំជាមេដាអាចទៅជាប្រះឡាំងរបស់ខ្លួនគឺកើតចេញតែពីប្រទេសកុម្មុយនីស្តកូរ៉េខាងជើងមួយទេដូចជំនាន់ប៉ុលពតអញ្ចឹងបាទអានឹងបើហ៊ានតែកលាច់ថាមិនមែនដឹកនាំគឺងាប់អានឹងយើងព្រមទទួលយកហើយបាទបាទការ៉េខាងជើងការ៉េខាងជើងមិនមែនត្រឹមតែខ្ញុំក្បត់ទេឲ្យតែសមាជិកគ្រួសារខ្ញុំមួយក្បត់មកពូចងាប់ទាំងអស់អានឹងមានដាននៃមនុស្សជាតិទេអត់មានដាននៃមនុស្សជាតិបានទេនៅសហរដ្ឋអាមេរិកអូបាម៉ាទៅនិយាយហើយមួយថ្ងៃហ្នឹងយើងមើលក្នុង Facebook គាត់ថាអូបាម៉ាអស់ចាយនឹងហើយបោះឆ្នោតទីកជាអូបាម៉ាដែរហ្នឹងហើយមិនចឹងហ៎ប៉ុន្តែគាត់ក៏បាននិយាយដែរគាត់ថាអ្នកប្រកែកជាអូបាម៉ាមានច្រើនទៀតហ្នឹងហើយអញ្ចឹងគឺសង្គមប្រជាធិបតេយ្យសួរថាគាត់រីកចម្រើនទៅស្អីមិនមែនអូបាម៉ាម្នាក់ទេសង្គមប្រជាធិបតេយ្យគឺសង្គមគ្រប់រងរដ្ឋបែបប្រជាធិបតេយ្យដោយយកច្បាប់ជាធំប្រព័ន្ធហើយនិង platform ជាធំបានន័យថាមនុស្សម្នាក់អត់ធ្វើវាសនាអីជនជាតិមកប្រទេសបានទេគឺគោលនយោបាយបាក់គោលនយោបាយរដ្ឋថាបាននឹងឯងដែលធ្វើឲ្យប្រទេសនឹងអាចទទួលបានជោគជ័យព្រោះមនុស្សម្នាក់ដឹកនាំគ្រាន់តែជាមនុស្សម្នាក់ចាត់ទុកថាជាគេហៅជាមេជាបាដើម្បីឲ្យមានអាណាព្យាបាលតែពិតទៅការដឹកនាំរដ្ឋមួយជោគជ័យមិនមែនតែសាមមនុស្សម្នាក់ទេគឺតែប្រព័ន្ធគោលនយោបាយផុសប៉ានឹងហើយការដឹកនាំរបស់គោលនយោបាយស្ថាប័នទាំងនីតិបញ្ញត្តិទេបប្រតិបត្តិទាំងមូលបានអាច
ประเทศนั้นเตจีประเทศมุ่ยตัวบ้านจุกใจบ้านจ้าสมอคนจ้าสมอคนสำหรับไปกระจนแตงปีสมไปกระจนแตงปีทำการจับได้คืนเอาคืนกันหนึ่งเกียร์โชว์หนึ่งโชว์เกียร์ได้คืนหนึ่งจับได้คืนหลักแรงดับใบบังไฮปีนิมัตรุปในการประกวดไปใช้ดับใบการดิจมร้านหนึ่งดับใบจมดอกบังการจมดอกมาดับเพียบตามเกียร์เพียบอาการแต่รังมอนโกงวงสเตจิอาบตะมาประเทศมูริวันเมตไปดิปนมูริวันมาริวันตันมูริวันตายงานเนสซี่มูริวันจุดเด่นจ้าสมองกลดามใบโม่ตำนังเพียบก็ดองอุดมในกู้สักยมนังมนุษย์ทุกแผ่นดิน